នេះខ្ញុំសូមជម្រាបសួរលោកជាមនីចាបាទជំរាបសួរចានេះខ្ញុំសូមជម្រាបលោកនាងបណ្ឌិតស្ដាប់វិទ្យុសហគមន៍បរិយអង្គរថាលោកជាមនីគឺជាប្អូនប្រុសបង្ការរបស់លោកជាវិជាហើយបច្ចុប្បន្នលោកគឺជាអ្នកខ្លាំមើលបញ្ហាសង្គមមួយរូបនិងជាប្រធានសហជីពសេរីកម្មករនៃប្រទេសកម្ពុជាសំណួរដំបូងនេះខ្ញុំចង់សួរលោកជាមនីថាលោកខ្លាំមើលការឃោសនាបោះឆ្នោតរយៈពេលជាង10ខែមុននេះលោកឃើញអ្វីជាការកត់សម្គាល់ចា៎ទីមួយខ្ញុំសូមចែកតម្រូវថាខ្ញុំជាគណៈកម្មាធិការនយោបាយរបស់សហជីពសេរីកម្មករមិនមែនជាប្រធានសហជីពសេរីកម្មករទេបាទអញ្ចឹងណាហើយពាក់ព័ន្ធទៅនឹងការឃ្លាំមើលរបស់យើងខ្ញុំរយៈពេល10ថ្ងៃជាងនៅយុទ្ធនាការនៃការបោះឆ្នោតនេះយើងឃើញថាសម្រាប់ប្រជាពលរដ្ឋដែលនៅក្នុងប្រទេសកម្ពុជាគឺបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយជាពិសេសទីក្រុងភ្នំពេញខេត្តកណ្ដាលខេត្តបាត់ដំបងខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកំពង់ចាមប៉ុន្តែនៅខេត្តវិទ្យាមួយចំនួនទៀតឃើញថាគាត់ពិបាកក្នុងការផ្សព្វផ្សាយនៅគោលនយោបាយរបស់គណៈបកនីមួយៗដោយសារទី1គឺស្រុកឃុំវិទ្យាហ្នឹងគឺជាការលំបាកដោយសារក្រុមអាជ្ញាធរហ្នឹងតែងតែចេះតែរាយការណ៍រារាំងទៅនៅខេត្តឧត្តរមានជ័យក្នុងនោះក៏យើងចង់ជម្រាបដែរថាយើងងាកមកទីក្រុងភ្នំពេញវិញគឺកម្មការនីបុគ្គលិកក្រុមហ៊ុនមួយចំនួនគាត់មិនទាន់បានទីជម្រៅនៅឡើយទេអំពីបញ្ហារបស់គណៈបកប្រឆាំងតែបើគណៈបកកាន់អំណាចនោះគឺថាគាត់បានទទួលហើយដោយសារមានវិទ្យុមានទូរទស្សន៍គ្រប់ជ្រុងជ្រោយតែក្នុងន័យថាការរបស់គណៈបកប្រឆាំងហ្នឹងគឺអត់បានទៅដល់បុគ្គលិកក្រុមហ៊ុនកម្មការនេះដោយសារតែនៅតាមបណ្ដារោងចក្រហ្នឹងគឺអត់ឲ្យមានការចាក់បំពងសម្លេងអីជំរាបទៅដល់កម្មការនេះតែកំពុងធ្វើការងារទេពីព្រោះនៅក្នុងរយៈពេល2សប្តាហ៍គឺមានតែថ្ងៃអាទិត្យថ្ងៃអាទិត្យកម្មការនេះអ្នកខ្លះគាត់ទៅផ្ទះសម្បែងរបស់គាត់អ្នកខ្លះទៀតគាត់អស់កម្លាំងគាត់នឹងទៅបានចាប់អារម្មណ៍ប៉ុន្តែសំខាន់យើងចង់ឲ្យពួកគាត់នឹងទទួលបានព័ត៌មានពីកតាបតិចនិងទឹករបស់គាត់ពីពលរដ្ឋតែគ្រប់អាយុតែបោះចោលនឹងឯងគឺថាតាមបណ្ដារោងចក្រនឹងអត់ទទួលបានប្រមាណទេហើយមកដល់ថ្ងៃហ្នឹងយើងឃើញថាក្រសួងការងារក៏ហាក់បីដូចមានការយឺតយ៉ាវក្នុងការចេញជាសេចក្តីពីដំណឹងទៅដល់រោងចក្រសហគ្រាសក្រុមហ៊ុនយ៉ាងឡាយដើម្បីជម្រាបជូនព័ត៌មានដល់បុគ្គលិកក្រុមហ៊ុនកម្មការនេះចូលរួមក្នុងការបោះឆ្នោតពីព្រោះពីរឿងរាល់ឆ្នាំឲ្យតែថាដល់ក្នុងឆ្នាំ2012ឬក៏2013នឹងឯងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012គឺក្រសួងការងារនឹងបានចេញសេចក្តីពីដំណឹងតាមការស្នើសុំរបស់សហជីពកម្មករហើយកម្មករនឹងគាត់បានទៅផ្ទះទៅបោះឆ្នោតទៅទីថាបើមិនជារោងចក្រនឹងគាត់នៅភ្នំពេញហើយគាត់មានដើមកំណើតនៅទីក្រុងភ្នំពេញអានឹងគាត់គិតតែមួយថ្ងៃអាទិត្យនោះទេតែបើគាត់ស្ថានីយ៍បកាគាត់ទៅខេត្តហើយគាត់ធ្វើបានបកាគាត់នៅខេត្តអានឹងគាត់ត្រូវទៅខេត្តអញ្ចឹងគាត់ទៅខេត្តនឹងជាមួយថាតើខេត្តនោះខេត្តគិតរោងចក្ររបស់គាត់នឹងរយៈពេល2ថ្ងៃអញ្ចឹងតែបើគាត់នៅឧត្តរមានជ័យនៅត្រង់ជានៅបៃលិននៅបាត់ដំបងអីអានឹងគឺជូនពេលវេលាគាត់ទុកសម្រាប់3ថ្ងៃពីព្រោះថ្ងៃទៅ1ថ្ងៃបោះឆ្នោតហើយ1ថ្ងៃវិលត្រឡប់មកធ្វើការវិញអញ្ចឹងមកដល់ថ្ងៃនេះគឺថាការផ្សព្វផ្សាយពីដំណឹងដើម្បីឲ្យបុគ្គលិកគ្រប់រោងចក្រសហគ្រាសនិងបុគ្គលិកក្រុមហ៊ុនហ្នឹងបានទៅបោះឆ្នោតហ្នឹងតាមរយៈក្រសួងការងារហ្នឹងគឺអត់ទាន់ឃើញជាប្រកាសពីផ្លូវការនៅឡើយទេបាទតើលោកសង្ឃឹមថាភាគីទាំងពីរអាចយល់ព្រមតាមការស្នើសុំរបស់សហជីពទេចា៎យើងបានគិតថាកោជបហាក់បីដូចជាមិនច្បាស់លាស់ក្នុងខ្លួនឯងចា៎ពីព្រោះក្រសួងការងារគាត់រំចាំពីបញ្ជាពីកោជបកោជបគឺជាស្ថាប័នមួយឯករាជ្យហើយស្ថាប័ននេះ
គឺថាបានសម្រាប់ពិនិត្យមើលសិទ្ធិអ្នកបោះឆ្នោតការបោះឆ្នោតសេរីនិងយុត្តិធម៌ឥឡូវសេរីនិងយុត្តិធម៌បានលុះត្រាតែគាត់ត្រូវតែចេញជាលិខិតមួយបញ្ជាក់ឲ្យក្រសួងការងារដើម្បីក្រសួងការងារហ្នឹងចេញជាលិខិតមួយទៅកាន់រោងចក្រសហគ្រាសដែលខ្ញុំតាំងហ្នឹងចឹងតែក៏ចបងទៅលិខិតមួយថាគ្រប់ក្រសួងការងារត្រូវតែចេញលិខិតមួយបញ្ជាក់ទៅឲ្យក្រុមហ៊ុនរោងចក្រសហគ្រាសដើម្បីអនុញ្ញាតឲ្យកម្មករហ្នឹងបានតែគាត់ពេញនេះអានេះគឺជាកោចបហ្មងហើយកោចបហាក់បីដូចជាធ្វើទៅមើលដូចជាលេងដូចអត់ទៅមានអតិពលមិនបានមកដល់ថ្ងៃហ្នឹងហើយក្រសួងការងារហ្នឹងអត់ចង់ឃើញចេញពីលិខិតណាពីព្រោះតាំងពីបោះឆ្នោតតាំងពីឆ្នាំខ្ញុំគិតពី98មករហូតដល់ឆ្នាំ2012គឺមានន័យថាបោះឆ្នោតឃុំសង្កាត់ហ្នឹងក្រសួងការងារចេញលិខិតមួយបោះឆ្នោតគ្រឿងតំណាងរាជគឺចេញលិខិតមួយចេញលិខិតជារៀងរាល់ឆ្នាំដល់បុគ្គលិកកម្មករទាំងអស់ដែលធ្វើការតាមច្បាប់រាជការងារនោះដើម្បីជូនព័ត៌មានឲ្យគាត់ឆ្នោតអញ្ចឹងយើងមកឆ្នាំចឹងប៉ុន្តែឆ្នាំនេះអត់បានឃើញចេញយឺតយ៉ាវអញ្ចឹងមកយាយគឺថាកំហុសដែលវាខុសធ្ងន់គឺកោចបគឺមានអំណាចមួយបញ្ជាទៅក្រសួងប៉ុន្តែក្រសួងកាត់នោះជាក្រសួងមួយដែលគ្រប់គ្រងរោងចក្រសហគ្រាសណាអញ្ញាដល់ហ្នឹងអត់បានឃើញមានទេលោកជាមនីចំណុចនេះយើងអាចនិយាយបានថាគឺជាកំហុសអចេតនាឬមួយក៏ចេតនានៅក្នុងការនិយាយចា៎ខ្ញុំអត់ទាន់ចាត់ប្រកាន់ថាជាចេតនាឬអចេតនាទេព្រោះថ្ងៃបោះឆ្នោតវានៅតែថ្ងៃទី4ណាតែបោះឆ្នោតអញ្ចឹងមកដល់ថ្ងៃនេះគឺតែថ្ងៃទី30ប៉ុន្តែជាលក្ខណៈរដ្ឋបាលជាលក្ខណៈធម្មតាផ្លូវការគឺត្រូវជឿដំណឹងទៅដល់រោងចក្រសហគ្រាសរយៈពេល10ថ្ងៃយ៉ាងហោចណាស់ក៏7ថ្ងៃដែរដើម្បីឲ្យរោងចក្រសហគ្រាសនោះជារៀបចំប្រាក់បូរេសទៀនគេថាបើកម្មករអត់បានច្បាស់លុយទេគឺរៀបចំលុយឲ្យកម្មករខ្ចីសិនដើម្បីជួយដំណើរហើយជារៀបចំចង្វាក់ប្រតិកម្មរបស់គេនឹងឲ្យបានត្រឹមត្រូវកុំឲ្យវាមានប្រចាំងប្រទេសជាមួយនឹងការវិនិច្ឆ័យអញ្ចឹងជាទីទៅគឺត្រូវជូនដំណឹងរយៈពេល10ថ្ងៃឬក៏7ថ្ងៃមុនប៉ុន្តែមកដល់ថ្ងៃនេះហើយអត់ទាន់ឃើញក្រសួងការងារចេញអញ្ចឹងយើងអត់ទាន់គិតថាវាចេតនាឬក៏អចេតនាទេប៉ុន្តែបើចេញជាក្រសួងការងារប្រកាសជាមានបញ្ហាហើយពីព្រោះរយៈពេលកន្លងមកមិនក៏ចេញវិចារជូនដំណឹងទៅកាន់រោងចក្រសហគ្រាសដើម្បីឲ្យរោងចក្រសហគ្រាសនឹងអនុញ្ញាតឲ្យកម្មការរលីបង្កលក្ខណៈនេះចូលដល់កម្មការរលីធ្វើដំណើរដល់ឆ្នោតណាបាទលោកជាមនីចំណុចនេះបើសិនជាស្ថាប័នកោចបហើយនឹងក្រសួងការងារមិនព្រមឲ្យឈប់មុនមួយថ្ងៃក្រោយមួយថ្ងៃបោះឆ្នោតចឹងថាតើអាចជាកត្តាប៉ះពាល់ដល់កម្មក៏អាចនឹងថាពួកគាត់ទៅបោះឆ្នោតតិចជាងទេពីព្រោះពួកគាត់ត្រូវចំណាយពេលទៅប្រញាប់មកឬមួយក៏ចំណាយលុយខ្លួនឯងច្រើនចឹងណាចាជាស្ថាប័នរដ្ឋត្រូវតែមើលការខុសត្រូវចំពោះគាត់គ្រប់ប្រភេទដែលមិនមានការរៀនហើយពីទេក៏ជាបគឺជាស្ថាប័នឯករាជ្យមួយដែលអនុញ្ញាតឲ្យអ្នកមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតតាមស្ថានភាពនៃសិទ្ធិរបស់ខ្លួនប៉ុន្តែបើសិនជាការអះអាងរបស់កម្មការនេះដែលក្រសួងការងារមិនជួយជាលិខិតហើយជូនដំណឹងទៅដល់កម្មការនេះទៅបោះឆ្នោតទេតែបើកម្មករនោះគាត់ទៅបោះឆ្នោតគាត់ប្រើប្រាស់សិទ្ធិរបស់គាត់ទៅបោះឆ្នោតគាត់ចំណាយលុយចាក់របស់គាត់ហើយមកវិញមានការប្រឈប់មានការយីមានការកម្រាមកំហែងអានេះគឺជាលទ្ធផលមួយដែលគេគិតថាការឆ្នោតនឹងវាមិនមានលក្ខណៈសេរីនិងយុត្តិធម៌ទេដោយសារក្រុមកម្មការនេះត្រូវបានគេបំផិតបំភ័យឬក៏រីរាំងតាមលក្ខណៈប្រយោជន៍អញ្ចឹងសម្រាប់ខ្ញុំគិតថាកម្មការនេះគាត់នឹងទៅចូលរួមក្នុងការបោះឆ្នោតពីព្រោះហេតុអ្វីបានជា
យើងចង់អំពាវនាវថាបើសិនជាមានការបញ្ជាក់ពីក្រសួងការងារក្តីជាលក្ខណៈថាឲ្យគាត់ទៅបោះឆ្នោតតាមការបកស្រាយក្តីហើយបើមិនចេញជាលិខិតនឹងក្តីកម្មករត្រូវតែទៅពីព្រោះកម្មករគឺការលំបាកទី1នៅពេលដែលគាត់ចង់ធ្វើអត្តសញ្ញាណប័ណ្ណគាត់តែងតែឲ្យថាគាត់លំបាកណាមេឃុំមិនបោះប្រាមេឃុំមិននៅទី2ទៀតមានន័យថាបើគាត់ចង់ធ្វើអត្តសញ្ញាណប័ណ្ណឬលិខិតស្នាមអត្រានិកោដ្ឋានផ្សេងៗដើម្បីចូលធ្វើការងារនៅក្នុងរោងចក្ររដ្ឋាភិបាលគាត់គឺលំបាកណាស់ដោយសារតែមេឃុំអស់នោះឯងចឹងបើគាត់ជឿជំនះទៅនឹងការមិនអនុញ្ញាតរបស់ក្រសួងការងារផ្សេងៗជាលំដាប់ក្តីគាត់ព្យាយាមទៅបំពេញទៅតាមរបស់គាត់នោះគាត់បានមេឃុំល្អមេឃុំដែលគិតពីប្រយោជន៍បរិយាកាសទៅនឹងគាត់អត់លំបាកទេនិយាយថាគាត់ចង់ធ្វើសិទ្ធិគ្រួសារគាត់ចង់ធ្វើជាសិទ្ធិអាពាហ៍ពិពាហ៍គាត់ចង់ចុះប្រវត្តិរូបកូនគាត់ចង់ចាត់ជាបានគឺមានន័យថាផ្ដល់ភាពងាយស្រួលដល់គាត់អញ្ចឹងបើគាត់អត់មានចំណាយពេលវេលាគាត់គិតថាបើក្រសួងមិនចេញឲ្យលិខិតឲ្យគាត់មិនហ៊ានទៅគាត់ខាត់ឬខាត់ចាក់អានោះគាត់កាន់តែខាត់ច្រើនជាងខាត់បច្ចុប្បន្ននោះទៀតចា៎លោកជាមនីពាក់ព័ន្ធទៅនឹងសំលៀកមកចាប់អារម្មណ៍អំពីស្ថានភាពឃោសនាបោះឆ្នោតរបស់គណៈបកធំនៅទីវិញលោកឃើញថាមានអ្វីជាការកត់សម្គាល់ឬគណៈបកទាំងពីរបន្ទាប់ពីលោកកឹមសុខាត្រូវបានអញ្ញាធររារាំងមិនឲ្យឃោសនានៅខេត្តដ៏មានជ័យហើយថ្មីនេះមានការប៉ះទង្គិចគ្នានៅម្ដុំស្ទឹងមានជ័យរវាងអ្នកហែកក្បួនគណៈបកប្រជាជននិងមន្ត្រីគណៈបកប្រឆាំងចា៎យើងមើលឃើញថាការរៀបរៀងដោយការបំពងសម្លេងដោយអាជ្ញាធរអានឹងបង្ហាញថាការបែងចែកនៃការឃោសនាមិនមានភាពស្មើគ្នាពលយោបល់ត្រូវមានចំណាត់ការហ្នឹងនៅខេត្តឧត្តរមានជ័យការដែលលោកកម្មសខាចុះទៅហើយមានការចាក់តាំងចាក់អីចឹងអាហ្នឹងគឺថាកិច្ចការមួយបង្ហាញថាមានការយីមានការជំរុញកំហែងតែតែតាំងក៏គឺហាមឃាត់ពីដកកាមេរ៉ាពីដកទូរស័ព្ទអីចឹងណាអាហ្នឹងយើងមើលឃើញភាពមិនប្រក្រតីនេះបញ្ហាទី2គឺបញ្ហាការជួបប្រកាសគ្នានៅស្ទឹងមានជ័យនេះគឺយើងឃើញថាសមត្ថកិច្ចហើយនឹងគោលយោបល់ហ្នឹងគឺថាខ្វះសមត្ថភាពក្នុងការចាត់វិធានការទៅលើអ្នកបង្កឧទាហរណ៍ថាអ្នកណាជាអ្នកបង្កនៅក្នុងអាណត្តិនេះយើងឃើញថាអ្នកដែលបង្កបញ្ហាគឺគណៈបកបានអំណាចនឹងបង្កបញ្ហាច្រើនដល់ក្រុមគណៈបកប្រឆាំងដែលហៅក្បួនអស់ទាំងហ្នឹងយើងឧទាហរណ៍ឡើងវិញដូចជានៅខេត្តឧត្តរមានជ័យអញ្ចឹងយើងទៅចាក់មេក្រូបំពងសម្លេងអីក៏ពីជូនដំណឹងយើងថាគឺមកជួបជុំគ្នាឡើងហើយយើងទៅខ្វាត់អីអាគោយន្តកន្ត្រៃរបស់ពលរដ្ឋអីដែលគឺមកចូលរួមហ្នឹងទៅសេរីភាពរបស់គេដែរគឺយោបល់ហើយនឹងអាជ្ញាធរតែតែមានវិធានការហើយបើសិនជាអាជ្ញាធរហ្នឹងវាជាកូនពីចៅរបស់គណៈបកបានអំណាចហើយគាត់ការពារនៅអំណាចរបស់គាត់ក៏ដែរដែលជាស្ថាប័នឯករាជ្យដែលមានវិធានការដាក់សម្ពាធឬក៏ធ្វើការនៃទៅនឹងប្រវាយខេត្តទៅនឹងសមត្ថកិច្ចរបស់ហ្នឹងអានេះហើយមកបតិខិតអានេះជាខ្ពស់មួយហើយទី2សម្រាប់វិទ្យាជនកម្មករប្រជាពលរដ្ឋដែលហៅថា4ប្រហែលថ្ងៃមុននេះនៅក្នុងជំនាញភ្នំពេញថាមានការអត្តពលនេះអាហ្នឹងយើងគិតឃើញថាដោយសារតែគោលយោបល់នៃអាជ្ញាធរនៅក្នុងកន្លែងហ្នឹងដែលបដ ឲ្យការបង្កបញ្ហាបន្តិចបន្តួចហ្នឹងគឺតែយ៉ាងណាហើយគឺថាវាមិនតិចបន្តួចទេប៉ុន្តែជាដើមហេតុនៃការបង្កគឺគណៈបកកណ្ដាលអំណាចហើយនឹងគោលយោបល់នេះឲ្យគិតទៅដាក់ឲ្យបានត្រឹមត្រូវការពីកតិភាពដល់អ្នកខាងក្បួនណាបាទលោកជាបនីនេះខ្ញុំសូមលើកមកចាប់អារម្មណ៍ពីប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកវិញឃើញថាមានតែ VOA អាស៊ីសេរីទាំង VOD ហើយនិងស្ថាប័ន3ទៀតដែលផ្សាយព័ត៌មានឯករាជ្យឬសម្ភារគ្រប់គណៈបកនយោបាយទាំងអស់ចូលប៉ុន្តែសម្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមានដូចជាវិទ្យុទូរទស្សន៍អីចឹងគឺផ្សាយតែឃើញតែ logo គណៈបកប្រជាជនកម្ពុជាប៉ុន្តែហាក់ដូចជាកោជបហាក់ដូចជាមិនសូវចាប់អារម្មណ៍ទៅលើប្រព័ន្ធផ្សព្វផ្សាយដែលគ្រប់គ្រងរដ្ឋាភិបាលច្រើនជាងហើយរឿងមកផ្សាយព័ត៌មានលំអៀងច្រើនជាងចំណុចនេះយើងអាចចាត់ទុកថាកោជបគាត់មានភាពឯករាជ្យដែរឬទេចា៎យើងអត់ទាន់មានចំណាត់ការក្នុងការរិះគន់ទៅនឹងកោជបថាមានភាពជាងទេពីព្រោះនៅក្នុងហ្នឹងវាមានអង្គការស
សង្គមស៊ីវិលជាច្រើនទៀតដែលជាអង្គការក្រមមើលការបោះឆ្នោតប៉ុន្តែបើសិនណាគឺស្ថានភាពនៃការបោះឆ្នោតណាត់ក្រោយពីការបោះឆ្នោតហើយសង្គមស៊ីវិលនឹងធ្វើការរិះគន់ទៅលើស្ថាប័នកោជបបានយើងឃើញថាស្បែកនេះមានគណៈបកដែលមានទូទួលគណៈបកដែលមានយុទ្ធគណៈបកនោះតែឯងមកសបាយមកឆ្ងាញ់ហើយគណៈបកមួយទៀតដែលអត់មានយុទ្ធអត់មានទូទួលដូចជាគណៈបកតូចអីហ្នឹងឃើញថាគ្នាលំបាកក្នុងការផ្សព្វផ្សាយគ្រឹះរបស់ខ្លួនគោលនយោបាយរបស់ខ្លួនទៅកាន់សមាជិកសមាជិកាណាដោយសារតែមានតែទូរទស្សន៍ជាតិដែលបានចុះមកគេហៅថាកម្មធម៌របស់កោជបតែប៉ុណ្ណឹងអញ្ចឹងខ្ញុំគ្រាន់មើលទៀតថាតើកោជបនឹងមានអំណាចប៉ុណ្ណាដើម្បីដាក់សម្ពាធទៅយុទ្ធនិងទូរទស្សន៍របស់គណៈបកកណ្ដាលអំណាចដែលជាគ្រូគ្រប់ម៉ោងហើយដាក់តែពេលទៀតតែអត់មានលទ្ធភាពក្នុងការជួយម៉ោងអត់មានទូទួអត់មានវិទ្យុរបស់ខ្លួនអញ្ចឹងឃើញថាគិតមកគ្នានៅប្រព័ន្ធវិទ្យាធម៌បោះឆ្នោតគឺយើងមើលឃើញថាអត់ស្មើគឺទៅហើយអញ្ចឹងយើងអត់ចង់ធ្វើអត្ថាធិប្បាយទេចាំមើលបោះឆ្នោតហើយសង្គមស៊ីវិលដែលពាក់ព័ន្ធហើយតែមានការធ្វើសេចក្តីថ្លែងការណ៍រួមគ្នាអំពីគោលជបដែលអត់មានចំណាត់ការទៅលើគណៈបកដែលមានវិទ្យុនិងទូរទស្សន៍ហើយបកស្រាយគោលនយោបាយរបស់ចាស់ចា៎លោកជាមនីទួលយ៉ាងណាក៏ដោយបញ្ហាទាំងអស់នេះអាចជាបញ្ហារាំងខ្ទប់ដល់ដំណើរការបោះឆ្នោតទេចា៎มันជាបញ្ហាទេក្នុងការបោះឆ្នោតគឺការបរិស្ថាននៃការបោះឆ្នោតគឺមានកំណត់ហេតុគឺយើងបោះនៅថ្ងៃទី4ខែ6ឆ្នាំ2017ហ្នឹងដូច្នេះទោះបីការឃោសនាទូរទស្សន៍មិនមានលក្ខណៈស្មើគ្នាក៏ដោយក៏ការបោះឆ្នោតក៏ប្រតិក៏ប៉ុន្តែគ្រាន់តែវាអយុត្តិធម៌មួយសម្រាប់គណៈបកតូចដែលខ្លួនអត់មានវិទ្យុអត់មានទូរទស្សន៍ណាហើយការឃោសនារបស់ខ្លួនហ្នឹងគឺពិបាកមានការរៀបរៀងសំខាន់លើអាយជំនឿជាតិអញ្ចឹងសម្រាប់ការបោះឆ្នោតគឺទៅមុខទៅលើហើយក៏ប៉ុន្តែក៏ថាវាអយុត្តិធម៌សម្រាប់ទៅខ្ញុំលើកឡើងពីដើមអញ្ចឹងណាហើយការគោជបហ្នឹងស្ថាប័នឯករាជ្យហ្នឹងគាត់មានយុទ្ធាធិការប្រព័ន្ធនេះប្រព័ន្ធដីដើម្បីចាត់វិធានការទៅលើគណៈបកដែលមានវិទ្យុទូរទស្សន៍ហើយគ្រប់គ្រងស្ថាប័នអាជ្ញាធរដែនដីនឹងបានកម្រិតណាគឺតាមមួយរបស់ប្រទេសបាទខ្ញុំសូមអរគុណសូមជម្រាបលាចា៎បាទចាសូមអរគុណសូមជម្រាបលាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចុះមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទសូមមេត្តាស្ដាប់មេត្តាខន្តីបៃតោថ្ងៃនេះខ្ញុំបាទបានរាយការណ៍អំពីសកម្មភាពបរិយាកាសទេពីព្រោះថាវានៅតែពីនិយាយតាចាំផ្ទះចាំចំការមិនទៅណាទេបាទដូច្នេះសេចក្តីរាយការណ៍ក៏ពុំមានអ្វីជាធំដុំទេបាទមានតែប៉ុណ្ណឹងហើយក៏ខ្ញុំបាទក៏បានដោយថានៅតែពីអ្នកទៅវាអបសក់មិញមកប៉ុណ្ណឹងបាទឲ្យទូទានមានមហោបបោខ្ញុំបាទក៏បានបញ្ចេញនៅ recipe ផ្ទាល់ខ្លួនរបស់ខ្ញុំបាទរបៀបស្រុកខ្សែចំការដែលអត់មហោបហ្នឹងគឺថាទី1ហើយដែលតាំងពីដើមទីមកចាប់តែបានគ្នាចម្រៃប្រពន្ធនឹងមិនដែលបានធ្វើមហោបទេទើបនឹងធ្វើម្ដងនេះគឺបន្ទោះប្រហុកនិងពងទាបាទបន្ទោះប្រហុកពីអ្នកស្រុកយើងថាបន្ទោះប្រហុកគឺធ្វើយ៉ាងម៉េចគឺថាយើងយកប្រហុកទៅមកកូនដុំទូចមួយទៅយើងកូរវឹកជាមួយនឹងពងមាន់ពងទាឲ្យរលាយចូលគ្នារួចហើយក៏ដាក់ស្លឹកខ្ទឹមស្លឹកអីទៅឬក៏ខ្ទឹមសខ្ទឹមក្រហមឯណាលាយទៅដាក់ម្ទេសពីរបីគ្រាប់បណ្ដែតនោះទៅហើយយកទៅចំហុយបាទយកទៅ steam បាទ steam តលទៅឡើងចានហើយក៏យកមកដាក់បន្ទាប់នឹងអន្លក់ម្រះខ្ចីបាទម្រះខ្ចីនឹងល្វីង
ហើយក៏ខ្ទឹមបារាំងផ្អែមហើយជីចោញណាទៅក៏វាកញ្ជ្រោលក្នុងអណ្ដាតអស់បាយមួយគោមមហាសេចក្តីរាយការណ៍របស់ខ្ញុំបាទសូមសង្កេតផ្លេចត្រឹមតែប៉ុណ្ណេះព្រោះរកពេលវេលាត្រូវទៅការជូនលោកអ្នកបន្តទៅទៀតសូមអរគុណសូមជម្រាបលាខណៈនេះលោកអ្នកកំពុងស្ដាប់វិទ្យុសំឡេងសហគមន៍បរិយាកាសផ្សាយចេញតាម website www.borei.nc.com/us ម្យ៉ាងទៀតលោកអ្នកអាចចូលមើល Facebook បរិយាកាស North Carolina ឬសឿមអកនោះលោកអ្នកនឹងបានឃើញរូបភាពជាក់ស្ដែងនៅសកម្មភាពនៅបរិយាអង្គរហើយលោកអ្នកក៏នឹងបានស្ដាប់វិទ្យុសំឡេងសហគមន៍បរិយាកាសនៅទីនោះទៀតផងបាទជាបន្តទៅទៀតនេះសូមជូននាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុង Columbus រដ្ឋ Ohio លោកនឹងអធិប្បាយអំពីតើនរណាជាគិតកររាជខ្មែរបន្តទៅទៀតបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះវិទ្យុសំឡេងសហគមន៍បរិយាកាសមានសេចក្តីរីករាយនឹងចាក់ជូនស្ដាប់នៅសេចក្តីអញ្ជើញរបស់សមាគមខ្មែរកម្ពុជាក្រោមនៅរដ្ឋ Florida ដែលសូមអញ្ជើញលោកអ្នកទៅចូលរួមក្នុងពិធីបុណ្យខួបឆ្នាំទី68នៃការបាត់បង់ទឹកដីសូមអញ្ជើញស្ដាប់ដូចតទៅ The Khmer Kampuchea Krom Association of Florida Inc. Non-profit organization KKF Subcommittee រំលឹកខួបនៃថ្ងៃខ្មែរក្រោម Commemorating of Khmer Krom Day ទិវាខ្មែរក្រោមជាការរំលឹកនៃការបាត់បង់នៃកម្ពុជាក្រោមជាទិវាដើម្បីឲ្យយើងដឹងគុណវីរបុរសរបស់យើងដែលបាននិងកំពុងដាក់ជីវិតរបស់លោកដើម្បីការពារវប្បធម៌សេចក្តីថ្លៃថ្នូរនិងអត្តសញ្ញាណរបស់ជាតិយើងខ្ញុំជាគណៈកម្មការសមាគមខ្មែរកម្ពុជាក្រោមរដ្ឋ Florida សូមគោរពអញ្ជើញឲ្យលោកស្រីពីគ្រប់មជ្ឈដ្ឋានចូលរួមពិធីរំលឹកខួបនៃថ្ងៃខ្មែរក្រោមទី68កម្មវិធី Please come to join us for a Khmer Krom Day Saturday June 3rd 2017 at Fort DeSoto Park 3500 Pinellas Byway South Terrace, Florida 33715 Shelter number 15 Food and drink will be served. Swimming time 9 a.m. to 7 p.m. Note for driving, turn left after toll booth at Estelle Mr. Hoffman Hall, 5501 62nd Avenue, Pinellas Park, Florida 33781 ពិធីព្រះពុទ្ធសាសនាសម្រាប់ស្មារតីការរំលឹកនៃវិញ្ញាណក្ខន្ធវីរបុរសខ្មែរកម្ពុជាក្រោមនិងសន្ទរកថារបស់អ្នកចូលរួមជាភ្ញៀវកិត្តិយសអញ្ជើញមកពីសហព័ន្ធខ្មែរកម្ពុជាក្រោម For more information please contact Sun Su 727-642-2327 Kim Lai 727-475-0413 Lam Bopa 727-218-9025 បាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានលំដាប់តទៅនេះសូមលោកអ្នកស្ដាប់លោកថៃកថាច់ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោម
ដែលលោកនឹងបញ្ចេញនូវទស្សនៈសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកជូនជាទីសន្តាប់ដូចតទៅនាមថាយកតែប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមខ្ញុំសូមថ្លែងបង្គំព្រះរាជគុណគ្រប់ព្រះអង្គទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកហើយជាពិសេសដល់បងប្អូនដែលរងគ្រោះដោយការរំលោភជិះជាន់នៃរដ្ឋាភិបាលកុម្មុយនីសយួននៅលើទឹកដីកម្ពុជាក្រោមក្នុងដំណើរកិច្ចការសហព័ន្ធដែលធ្វើក្នុងពេលបច្ចុប្បន្ននេះគឺមានគោលការណ៍3ឬហៅថាផែនការ3ដំណាក់កាលដែលយើងនាំគ្នាធ្វើទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកមួយគោលការណ៍ទី1គឺគោលការណ៍នៅក្រៅស្រុកគឺធ្វើយ៉ាងណាឲ្យអន្តរជាតិបានស្គាល់ថាខ្មែរក្រមជាណាចឹងយើងបានរៀបចំតាំងពីធ្វើសន្និសីទអន្តរជាតិនៅទីក្រុងឡាអេទៅបរិយាយយកចូលរួមក្នុងកិច្ចការផ្សេងទៀតនៅទីក្រុងហ្សឺណែវនិងនៅសភាអឺរ៉ុបយើងបានធ្វើគឺសហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើឲ្យពិភពលោកនេះបានស្គាល់ថាខ្មែរក្រមនេះជាណាដូច្នេះយើងបានមកចូលដល់ដំណាក់កាលទី2ដំណាក់កាលទី2គឺនៅតំបន់អាស៊ីរួមទាំងប្រទេសកម្ពុជាយើងផងយើងហៅថាប្រទេសខ្មែរនោះដើម្បីឲ្យស្គាល់ថាតើខ្មែរក្រមជាណាដូចលើនិន្នាការដូចថាអន្តរជាតិដូច្នេះដែរដោយយើងយល់ឃើញថានៅតំបន់អាស៊ីមិនមាននរណាស្គាល់ខ្មែរដែលរស់នៅកម្ពុជាក្រមពិតប្រាកដទេដោយប្រទេសនីមួយជួបប្រទះនៅសង្គ្រាមរ៉ាំរ៉ៃនៅក្នុងស្រុកដូច្នេះហើយបានជាសង្គ្រាមនៅតំបន់ឥណ្ឌូចិនបានធ្វើឲ្យពិភពលោកទាំងអន្តរជាតិទាំងនៅតំបន់អាស៊ីមិនស្គាល់ថាខ្មែរនៅកម្ពុជាក្រមនឹងមកពីណាតើហេតុអីបានជាមានខ្មែរនៅលើទឹកដីកម្ពុជាក្រមដែលគេហៅថាប្រទេសយួននោះគឺយើងចូលដល់ដំណាក់កាលទី2ដូចខ្ញុំបានជម្រាបអញ្ចឹងដូច្នេះហើយយើងឃើញមានសកម្មភាពជាច្រើនដូចជាមានចូលរួមកិច្ចសវនាការនៅតំបន់អាស៊ីមានផ្នែកខាងយុវជនយើងសមាគមសហព័ន្ធខ្មែរកម្ពុជាក្រមយើងបានចូលរួមនៅប្រទេសថៃប្រទេសហ្វីលីពីនជារៀងហួរហែមកក្នុងទន្ទឹមនេះដែរគឺថាយើងបានជំរុញនៅក្នុងដំណាក់កាលទី3ឲ្យស្របគ្នាគឺដំណាក់កាលនៅក្នុងស្រុកដំណាក់កាលនៅក្នុងស្រុកនេះគឺយើងចង់ឲ្យបានបងប្អូនប្រសង់ខ្មែរក្រមយើងនៅក្នុងស្រុកត្រូវតែមានភារៈផ្ទាល់ខ្លួនឯងគឺមិនមែនចង់ឲ្យប្រសង់បងប្អូនយើងធ្វើអ្វីទៅតាមដំណើរចិត្តធ្វើអ្វីទៅតាមកំហឹងដែលយើងមានតហូហែមកនៅក្នុងប្រវត្តិសាស្ត្រទេដូចខ្ញុំបានជម្រាបទៅញយយើងគឺថាបងប្អូនខ្មែរនៅកម្ពុជាក្រមមានភារៈទី1គឺនិយាយភាសាខ្មែរមានភារៈទី2ត្រូវដឹងចាំនៅទំនៀមទម្លាប់ប្រពៃណីជាតិភារៈទី3យើងត្រូវនាំគ្នាឲ្យយល់ឲ្យផ្សាយផ្សាតគ្នាថាតើខ្មែរក្រមយើងជានរណាមិនមែនឲ្យបងប្អូនទៅកាប់ទៅចាក់ឬក៏ទៅតវ៉ានៅក្នុងបែបអហិង្សាអត់បែបហិង្សាដូចដែលយើងបានធ្វើប៉ះដៃយកដៃប៉ះជើងយកជើងនៅក្នុងអតីតកាលនោះទេដូច្នេះហើយគឺថាការធ្វើដែលប្រសង់បងប្អូនយើងធ្វើនៅក្នុងស្រុកជាហូរហែមកយើងទទួលបានលទ្ធផលល្អដូចជាមានការសរសេរសភៅផ្នែកខាងអង្គការឃ្លាំមើលសិទ្ធិមនុស្សដែលភាសាអង់គ្លេសហៅថា Human Rights Watch បានសរសេរអំពីរឿងខ្មែរកម្ពុជាក្រោមDr. Philip Taylor ដែលនៅប្រទេសអូស្ត្រាលីបានស្រាវជ្រាវពីប្រវត្តិសាស្ត្រនៃខ្មែរកម្ពុជាក្រោមជាង10ឆ្នាំហើយគាត់បានយល់ដឹងទាំងអស់នៅតើខ្មែរដែលនៅកម្ពុជាក្រោមហ្នឹងកើតមកពីណាហេតុអ្វីបានបរោះនៅទីនេះរាប់ម៉ឺនរាប់សែនរាប់លានអ្នករួមទាំងមានវត្តរាប់រយដែលនៅលើទឹកដីកម្ពុជាក្រោមយើងនៅពេលបច្ចុប្បន្ននេះស្រាយហេតុនេះហើយភារៈបងប្អូនដែលនៅខាងក្រៅស្រុកដែលមានសហព័ន្ធមានអង្គការសមាគមផ្សេងទៀតដែលខិតខំនាពេលបច្ចុប្បន្ននេះគឺថាបានធ្វើឲ្យជាកម្លាំងជាការលើកទឹកចិត្តដល់បងប្អូននៅក្នុងស្រុកចឹងហើយយើងខ្ញុំបករណាខ្ញុំបានផ្ទាល់គឺថាសូមបវរណាសូមសំណូមពរដល់ប្រសង់និងបងប្អូននៅក្នុងស្រុកជាពិសេសយុវជនគឺថាដែលយើងខ្ញុំឃើញថាយុវជនចាប់ផ្ដើមស្រឡាញ់ខ្មែរដោយស្លៀកបំពាក់ជាប្រពៃណីជាទំនៀមទម្លាប់ខ្មែរដោយចេះរាំច្រៀងដែលយើងឃើញថាជាសិល្បៈមួយធ្វើឲ្យយុវជននឹងចូលចិត្តផងប៉ុន្តែសិល្បៈនេះឯងដែលធ្វើឲ្យខ្មែរយើងរស់តែដោយដែលយើងឃើញនៅក្នុងប្រវត្តិលោកអញ្ញាសឿនគុយវប្បធម៌អក្សរសាស្ត្រ
នឹងហើយដែលជាគ្រឹះសម្រាប់ឲ្យធ្វើឲ្យខ្មែរយើងនៅលើទឹកដីកម្ពុជាក្រោមរស់មកដល់ពេលបច្ចុប្បន្ននេះចំពោះនៅក្នុងគណៈចុងក្រោយនេះខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរទាំងខ្មែរក្រោមដែលបានទៅលេងសពគេថាសូមមេត្តាទៅគេថាទៅភ្ជាប់ពាក្យឬក៏ថាទៅចងជាចំណងគេថាបងប្អូនទៅពីស្រុកខ្មែរទៅឬក៏ទៅពីបរទេសទៅដើរទៅលេងកម្សាន្តគេថាខ្ញុំសូមអរគុណទាំងប្រសក់ទាំងប្រសង់ប៉ុន្តែសូមមេត្តាទៅភ្ជាប់វិស័យផងវិស័យនេះគឺឆ្លៀតទៅដើរលេងកម្សាន្តមេត្តាចូលវត្តខ្មែរកម្ពុជាក្រោមហ្នឹងមានជាបិចមានជាសភៅសរងពុំសរងសូត្រគេថាយកទៅជូនយាយតាចាស់ឬក៏ជូនកុមារីមិនមែនចែកកំណោយទេមិនមែនទៅសុំច្បាប់ដឹកអីវ៉ាន់ទាំងឡានទាំងកប៉ាល់ទៅទេគេថាយកសរងពុំមួយពីប្រទេសកម្ពុជាទៅខ្ញុំជឿជាក់ថាមិនជាធ្ងន់ធ្ងរទេយកបិច5ដើមសម្រាប់ទៅឲ្យកុមារ5នាក់មិនជាថ្លៃទេគេថាដូច្នេះហើយគេថាសូមបងប្អូនមេត្តាភ្ជាប់វិស័យទាំងបងប្អូនខ្មែរយើងទាំងខ្មែរក្រមនៅបរទេសដូចខ្ញុំបញ្ជាក់ឡើងវិញហ្នឹងទាំងនៅប្រទេសកម្ពុជារួមទាំងប្រសង់ផងហើយជាពិសេសប្រសង់ដែលនៅប្រទេសកម្ពុជាសូមមេត្តាលៃលោកយ៉ាងណាឲ្យបានទៅកាន់ព្រះភាសាគ្រប់វត្តទាំងអស់នៅកម្ពុជាក្រមមួយវត្តបាន2មួយវត្តបាន3ទៅហើយប្រសង់នៅកម្ពុជាក្រមមកប្រទេសកម្ពុជាកាន់ព្រះភាសានោះសូមទាំងរដ្ឋាភិបាលខ្មែរក្រសួងខាងសាសនាហ្នឹងគេថាសូមមេត្តាជួយសម្រួលធ្វើម៉េចឲ្យបានប្រសង់ខ្មែរក្រមលោកកាន់ព្រះភាសានៅប្រទេសកម្ពុជាតាមវត្តនានាដើម្បីភ្ជាប់វិស័យដូចគ្នានៅពេលហ្នឹងហើយដែលយើងប្រើពាក្យថាខ្មែរក្រមខ្មែរលើគឺខ្មែរតែមួយគឺនៅពេលណាដែលយើងចេះស្រឡាញ់គ្នានៅពេលណាដែលយើងចេះរួបរวมគ្នានៅពេលហ្នឹងដែលជាតិយើងមិនបាត់ដោយនៅក្នុងពេលបច្ចុប្បន្ននេះកាលណាមានបញ្ហាកើតឡើងនៅប្រទេសកម្ពុជាបងប្អូនក្រៅស្រុកគាត់ជ្រោមជ្រែងគាត់ក្តៅក្រហាយគាត់ជួយគ្រប់មុខទាំងអស់ក៏ដូចជាបងប្អូនខ្មែរក្រមកាលណាមានបញ្ហានៅកម្ពុជាក្រមយើងឃើញបងប្អូនខ្មែរទៅចូលរួមធ្វើបាតកម្មគ្រប់ទិសទីទាំងអស់មិនថាទាំងនៅសហរដ្ឋអាមេរិកប្រទេសកាណាដានិងនៅសហគមន៍អឺរ៉ុបទាំងនៅប្រទេសអូស្ត្រាលីនិងញូហ្សេឡង់ផងដែរបាទចុងក្រោយនេះខ្ញុំកណាសូមប្រគេនពរសូមជូនពរដល់បងប្អូនទាំងអស់ដែលជាពិសេសនៅកម្ពុជាក្រមសូមឲ្យបានប្រកបដោយតែសេចក្តីសុខសេចក្តីចម្រើនហើយមានកិច្ចការយ៉ាងណាក៏ថាសូមមេត្តាយកធម៌ប្រពុតហ្នឹងគឺថាជាយានគឺថាយើងដាក់កាន់ពុទ្ធសាសនាត្រូវប្រើធម៌អహిង្សាធម៌កណ្ដាលហ្នឹងឯជាយានមិនមានអ្វីធំជាងនេះទេអញ្ចឹងហើយគឺថាយើងនឹងធ្វើឲ្យថាយើងជាអ្នករងគ្រោះមិនមែនយើងជាមនុស្សដែលធ្វើឲ្យជនជាតិយួនឬក៏រដ្ឋាភិបាលយួនឈឺក្បាលឬក៏រងគ្រោះដោយសារយើងនោះទេបាទសូមអរគុណសូមអរគុណសូមជម្រាបលា